សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើនំអ៊ីដំឡូងជ្វាចាគ្រឿងផ្សំមានដូចជាម្សៅឆាម្សៅដំណើបសាច់ដូងស្ករសអំបិលខ្ទិះដូងស្លឹកតយហើយនេះគឺដំឡូងជ្វាពណ៌ស្វាយហើយនិងពណ៌លឿងចំពោះដំឡូងជ្វានេះគឺខ្ញុំចិតសំបកលាងទឹកវាស្អាតហើយហើយចំហុយ25នាទីបានវាឆ្អិនល្អជាដំបូងខ្ញុំធ្វើការកិនដំឡូងនេះឲ្យម៉ត់សិនយើងប្រើសមកិនវាទៅចាដំឡូងរបស់យើងមកចូលគ្នាហើយឃើញវាបែកចឹងហើយយើងធ្វើការញីដោយដៃវិញម្ដងគឺយើងដាក់ម្សៅដំណើបហើយម្សៅឆាចូលបន្តិចដើម្បីឲ្យនំវាស្វិតបានល្អយើងញីដំឡូងហើយនឹងម្សៅនឹងឲ្យវាចូលគ្នាស្អិតចូលគ្នាណាចាម្សៅរបស់យើងម៉ត់ចូលគ្នាល្អណាញីម្សៅឲ្យតតម៉ត់ចូលគ្នាបែបហ្នឹងណាឥឡូវយើងលាយម្សៅដំឡូងលឿងមួយទៀតដំឡូងជ្វាលឿងយើងធ្វើដូចគ្នាយើងញិចដំឡូងនឹងឲ្យម៉ត់ដំឡូងយើងម៉ត់ហើយយើងដាក់ម្សៅដំណើបចូលម្សៅឆាហើយយើងធ្វើការញីដោយដៃដើម្បីឲ្យម្សៅយើងចូលគ្នាល្អបើយើងឃើញវារាវអញ្ចឹងមានន័យថាយើងដាក់ម្សៅជ្រុលអញ្ចឹងយើងថែមទឹកបន្តិចទៅដើម្បីវាចូលគ្នាវិញចាម្សៅខ្ញុំម៉ត់ចូលគ្នាល្អហើយនេះយើងញីវាឲ្យម៉ត់ចូលគ្នាអញ្ចឹងទៅបន្ទាប់ពីយើងញីម្សៅយើងរួចរាល់ឥឡូវយើងធ្វើការលុញធ្វើជារាងនំទៅយើងលុញតូចតូចល្មមយើងចង់ញ៉ាំប៉ុណ្ណាយើងលុញប៉ុណ្ណឹងទៅហើយខ្ញុំធ្វើរៀងម៉ូតបន្តិចខ្ញុំដាក់ពោស្វាយមួយអញ្ចឹងហើយចារីករាល់ហើយគឺខ្ញុំធ្វើម៉ូតបែបនេះអ្នកទាំងអស់គ្នាចង់ធ្វើម៉ូតបែបណាគឺស្រេចតែចិត្តទេណាចា
នេះនំអ៊ីខ្ញុំបានមូលរួចរាល់ហើយហើយយើងដាក់ដាំទឹកឲ្យពុះទៅហើយយើងដាក់នំអ៊ីចូលយើងស្ងោរឲ្យនំអ៊ីនឹងឆ្អិនសិននំអ៊ីខ្ញុំបានអណ្ដែតហើយឥឡូវយើងចាប់ដាំស្រង់ហើយយើងស្រង់ទៅយើងចូលវាត្រាក់ក្នុងទឹកត្រជាក់ណាកុំឲ្យវាស្អិតចាប់គ្នាឥឡូវយើងចាប់ផ្ដើមធ្វើទឹកខ្ទិះទៅយើងដាក់ទឹកចូលបន្តិចហើយស្លឹកតយើងហ្នឹងយើងដាក់ចូលដែរទៅស្ករសយើងចង់បានផ្អែមប៉ុណាយើងដាក់ផ្អែមប៉ុណ្ណឹងទៅហើយអំបិលអំបិលបន្តិចតែបន្តពីទឹកស្ករយើងពុះហើយយើងដាក់ខ្ទិះចូលទឹកខ្ទិះរបស់យើងពុះហើយយើងស្រង់នំអ៊ីដាក់ចូលហ្នឹងណាសាច់ដូងយើងនឹងយើងដាក់ចូលដែរទៅបងឯងរបស់យើងពេលដែលពុះម្សាទៀតហើយគឺឆ្អិនរួចរាល់ហើយណាពេលនេះយើងអាចដួសទទួលទានបានហើយចាក្លិនឈ្ងុយគួរឲ្យចង់ទទួលទានខ្លាំងមែនទែនចាហើយពោក៏ស្រស់ស្អាតដែរយើងធ្វើញ៉ាំបែបធម្មជាតិលក្ខណៈគ្រួសារឆ្ងាញ់